ចាសសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាសថ្ងៃនេះផងដែរនឹងខ្ញុំសូមលើកយកអត្ថបទព័ត៌មានថ្មីមួយចាសមានចំណងជើងថាមិនធម្មតាក្រោយបោកចំនួន2ធំធំក្នុងដៃរួចមកតារាសម្ដែងលោកប៉ែនចំរុងបាននាំភរិយាជាទីស្រឡាញ់ទៅក្រេបទឹកឃ្មុំនៅឯចាសមហាជនជាច្រើនបានទទួលជ្រាបដឹងហើយថាកាលពីកំឡុងថ្ងៃប្រហ័សទី28ខែវិច្ឆិកាឆ្នាំ2019លោកប៉ែនចំរុងរួមជាមួយអ្នកនាងហ៊ុនដាណេបានកាន់ដៃគ្នារៀបចំពិធីមង្គលការហើយបន្ទាប់ពីអ្នកទាំងពីរបានចំណាយពេលវេលាស្វែងយល់ចិត្តគ្នាអស់ពេលជាច្រើនឆ្នាំនិងធ្លាប់បានឆ្លងកាត់នៅរឿងរ៉ាវជាច្រើនទំរំមានថ្ងៃដ៏មង្គលនេះជាក់ស្ដែងក្នុងកម្មវិធីជ័យមង្គលរបស់តារាសម្ដែងដ៏ល្បីរូបនេះបានរៀបចំឡើងយ៉ាងអធិកអធមចា៎អមជាមួយក្បូរក្បាច់ដ៏ប្រណិតក្នុងកម្មវិធីទាំងមូលរួមជាមួយនឹងការតុបតែងខ្លួនយ៉ាងស្រស់ស្អាតក៏ដូចជាសម្អាងការដ៏គួរឲ្យទាក់ទាញនិងល្អឥតខ្ចោះដែលធ្វើឲ្យមានការចាប់អារម្មណ៍ពីមហាជនជាច្រើននិងមានការកោតសរសើរមិនដាច់ពីមាត់ផងដែរចាក្នុងនោះដែរកាលពីពេលកន្លងមកនេះលោកប៉ែនចំរុងក៏ធ្លាប់បានប្រកាសម្ដងរួចមកហើយចំពោះគោលជំហរក្នុងការបង្កើតចំនួនរបស់រូបលោកផ្ទាល់បន្ទាប់ពីរៀបចំពិធីមង្គលការរួចហើយនោះចាដោយទី1នោះគឺវិនិយោគលើវិស័យអចលនទ្រព្យនិងទី2នោះគឺលើផលិតផលថែរក្សាសម្ភារចាជាស្ដែងការពីថ្ងៃទី13ខែធ្នូឆ្នាំ2019ពិធីករនឹងជាតារាសម្ដែងរូបនេះពិតជាបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលខ្លាំងដោយរូបលោកបានបើកសម្ពោធនៅមុខជំនាញចាថ្មីរបស់លោកធំធំចំនួន2នោះគឺទី1ចំនួនវិស័យអចលនទ្រព្យទី2ចំនួនឧស្សាហកម្មពាណិជ្ជកម្មបន្លែសាច់ធម្មជាតិស្ថិតនៅក្នុងភូមិចំការដងឃុំវិលពងស្រុកឧដុង្គខេត្តកំពង់ស្ពឺក្នុងទំហំដី40ហិកតាដែលមានការចូលវិនិយោគទុនចំនួន3អ្នកឯណោះដែលឡាយតារាប្រុសរូបនេះទើបតែប្រកាសមុខចំនួនថ្មីរបស់ខ្លួននិងមានភាពមមាញឹកយ៉ាងណាក្តីចាក៏នៅតែឆ្លៀតពេលស្វែងរកសុភមង្គលជូនភរិយាជាទីស្រឡាញ់របស់លោកផងដែរដែលអ្នកទាំងពីរនឹងទៅក្រេបទឹកឃ្មុំនៅឯប្រទេសថៃហើយរូបលោកក៏បានបង្ហើបពីគម្រោងយកកូនក្នុងពេលឆាប់ឆាប់ខាងមុខនេះទៀតផងចា៎អញ្ចឹងតើតើនឹងអត្ថបទព័ត៌មានដែលបានជម្រាបជូនបងប្អូននៅពេលនេះក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងចា៎សូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនផងដែរចា៎សូមអរគុណសូមគោរពលា